ចុំអានេះ5បូក5ស្មើ8យ៉ាងបានសំពងមន់មែនណា ចង្កាល់អាពីរយើងមិនថែមក៏បានដែរ8វាប្រហាក់ប្រហែលត្រូវដែរទេវាមិនមែនត្រូវទាំងអស់ហើយវាត្រូវខ្លះដែរឯងទៅចាណាមក អញអើយអញ អេស្ដី បាក់អញណា ស្ដីបន្ទោសបន្ទោសការងារអីទេនៅផ្ទះអត់ជួយទៅមើលកូនរៀនទេពេលខ្ញុំរៀននៅសាលាឯងទៅជួយមើលខ្លះទៅកន្លែងណាកូនខុសជួយប្រាប់កូនខ្លះទៅដល់ពេលនៅផ្ទះអាអ្នកទៅរៀនទៅសាលាអ្នកជេរនៅផ្ទះឲ្យបានអីបានរៀនចូលគ្នា ជាឯងទៅរៀនឲ្យគ្រូនៅសាលាឯងដែរមិនក៏មិនរៀនតាមគ្រូ ហើយយើងកូនគ្រូហ៎ខ្ញុំកូនឪឯងហ៎ ចុះមិនចាអញឲ្យទៅរៀនមួយគ្រូមិនរៀនមួយអញវិញ យ៉ាងណាគេមិនរៀនយើងដូចកូនដែរ បើរៀនតែម៉ាក់ម៉ាក់ហ្នឹងអើយអញឲ្យយកមុខទៅទុកឯណានេះ អូកូនដាក់ហ្នឹងហើយមុខទុកអីណាមុខទុកទៅលើកូនឯងហ្នឹងមិនដែរទៅណាវាមុខហ៎មុខវានៅហ្នឹងឯងដែរឃើញបណ្ណាគេមុខនៅអង្គូតចុះ តមាត់ទៅប៉ែអញនិយាយបានណា និយាយបានមិនបើគ្រូតាកដាក់មកបន្ទុសូនមិនសូនតើគ្រូកែមិនដឹងអីផងគ្រូកែមិនការយោគយល់ទេ ឯង គ្រូហ្នឹង ទោសគ្រូមកពីឯងមិនយល់ពាក្យចាស់ អត់ទេបើគេយោគយល់សិស្សចាស់សិស្សថ្មីក៏បើគាត់ចេះយោគយល់សិស្សហ่ะដាក់2 3ហើយមិនមែនដាក់0ទេ ដាក់2 3ឯងបើឯង5បូក5មក8ហ្នឹងដាក់2 3ឯងទៀត 8ឲ្យរកប៉ុន្មានទៀត5បង5 8ឲ្យរកប៉ុន្មានទៀត 5បូក5 10ហ៎ ហើយចុះ8វាខុសប្រហែលវាខុសគ្នាបន្តិចបន្តួចហ្នឹងយកយល់គ្នាឲ្យ2 3មក អើយអាយអា អត់មកបន្ទោសគ្រូបន្ទោសខ្ញុំ អញដល់អញ្ចឹងអញដឹងអញលេងហ៊ានដើរមុខអញលេងហ៊ានដើរហ្មងហើយឲ្យយល់ពាក្យចាស់យកមុខកតុកណាហ្នឹងបានន័យថាខ្មាស់គេ មានកូនរៀនអត់ចេះខ្មាស់គេហ៎ អើ ហើយកុំខ្មាស់ទៅ អត់ខ្មាស់មិនបើឯង10ឆ្នាំហាក់ទី3អត់ដែរ ហឹមមើលឪនិយាយចុះឪឯងថាទីម៉ានចុះឪឯងអត់បានរៀនផង មកពីអញបានរៀនមកឲ្យរៀនបកែហ្នឹង បកែមិនទៀតបើបកែមិនលើជំនួបកែមិនរៀនអានេះអាខោអា អញគ្ មា មានលុយ នអាខោពណ៌ស្វាយស្វីទៅរៀនតែរៀនវាមិនចូលអាខោពណ៌ស្វាយហ្នឹងទេ មានដែរ អញមកបន្ទោសកូនរាល់ថ្ងៃអូនគេរៀនចេះពីស៊ីឆ្អែតឆ្អែតហេមិនរៀនស៊ីដូចយើងទេរៀនគេលុយគេពេញពេញកបោប4 5ម៉ឺន2 3ម៉ឺនហើយអញឲ្យខ្ញុំទៅរៀនប៉ុន្មានចុះមួយថ្ងៃ700 300ថ្ងៃខ្លះអត់ឲ្យស៊ីបាយកកផ្ទះខ្ញុំទៅរៀនខ្ញុំឃើញកូនគេទិញនំទិញអីស៊ីស៊ីឆ្ងាញ់ឆ្ងាញ់ស៊ីបាយផ្អមលោតឆាខ្ញុំ អីជុំនិយាយអញ ស៊ីគេមានលុយគេទិញសិតគល់អំពៅខ្ញុំលុយតិចឲ្យស៊ីឲ្យចុងអំពៅថ្ងៃខ្លះស៊ីដល់ស្លឹកទៀតឲ្យរៀនមិនចូល